บขยมใบดงขมายมาสร้างหมดหอยป๊อปทินแคร์รูปมน UV Protection อินซูไลอาหารรูปธรรมดำเนินกรุบชีวจิตสำหรับสุขภาพอปุกมาดาเจตีสลันระบอนเนี่ยอมรัดในจมูกเนี่ยดำใบเนี่ยโดลีบรานบำบัดชี้กระบาลชี้จับปีมรดกหนึ่งกรุ่นกระดาษเชียร์โรเลตครูสปีปอนดับใบทำไมต้มเนื้อตอนสมัยกำลังคลังซีเปล่งติก็นับเพียบปัวสะสมบ่มพอดสำหรับยูเวไว้สมัยทำไมอุไรวิมีนพนมเป่งลมเนยทานในสเปเมงโกลกรมโรงอภิวัตลมเนยทานระบบกรมหนลีหัวกรุบอีซีคอมคือจิกรมหนอินเทอร์เน็ตละออปได้เก๋หนึ่งทอมจิเกบังอในกัมพูชีตึกดอกกูสระมือรอยเพี้ยรอยลีหัวห้างบรรจำตัวบรรจำจรณวัตถุนังอจรณวัตถุเบลทีเมียนมังเรียนจำแนกตัวเตอเพียสาอังเคลตัวเตอธนจำเนียนไอกติธนคอมพิวเตอร์ธนเตรียมประลองแต่อันตรจิตตุรศัพท์เลขโซนมาเพย์ใบเก้าสิบประมูล8โซนมาเพย์ใบเก้าสิบประมูล70เว็บไซต์ www.belty.edu.kh CP ធ្វើឲ្យជីវិតកាន់តែប្រសើរឡើងប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីចំពោះវគ្គវិភាគព័ត៌មាននៅវេលាព្រឹកនេះខ្ញុំបាទក៏សូមបង្ហាញអារម្មណ៍ប្រិយមិត្តទូរទស្សនិកជនលោកងាកមកមើលវិបត្តិនៅក្នុងប្រទេសសេរីដែលយើងគួររំលឹកផងដែរថាប្រទេសសេរីនេះគឺជាប្រទេសមួយពីដើមគឺថាដែលមានគឺថាសម្រស់ផូរផង់ដែលជាប្រទេសមួយគឺថាមានការអភិវឌ្ឍនឹងជឿនលឿនខ្លាំងមែនទែនប៉ុន្តែដោយសារតែការបាក់បែកនៅក្នុងប្រទេសនេះគឺថាយើងធ្វើឲ្យគឺថាការជាដំបូងគឺថាគ្រាន់តែជាការធ្វើបាតកម្មដើម្បីប្រឆាំងតវ៉ាទៅនឹងរដ្ឋាភិបាលយើងដែលបាតកម្មនោះគឺថាស្លាប់មនុស្សតែម្នាក់ទេគឺថាបណ្ដាលឲ្យប្រទេសនេះធ្លាក់ចូលទៅក្នុងស្ថានភាពដូចជាសង្គ្រាមស៊ីវិលបាក់បែករហូតដល់សពថ្ងៃនេះដែលជឿឃើញថាមនុស្សជាង100,000នាក់ត្រូវបានបាត់បង់ជីវិតដោយសារតែការប៉ះទង្គិចគ្នារវាងក្រុមរដ្ឋាភិបាលជាមួយនឹងក្រុមប្រឆាំងជាមួយរដ្ឋាភិបាលហើយដោយមានការញុះញង់ក៏ដូចជាការជ្រៀតចែកចូលពីសំណាក់បរទេសដែលជាមហាអំណាចក៏ដូចជាប្រទេសដែលមានឥទ្ធិពលក្នុងតំបន់បានធ្វើឲ្យប្រទេសនេះគឺថាបានជ្រៀកបែកចែកទៅជាតំបន់ជាច្រើនដែលកាន់កាប់ដោយក្រុមបកពួកប្រឆាំងផ្សេងៗខ្លួនគ្នាហើយយើងឃើញថាភ្លើងសង្គ្រាមនេះបានបង្កនូវវិនាសកម្មយ៉ាងធ្ងន់ធ្ងរដែលធ្វើឲ្យទីក្រុងមួយចំនួននៅទីក្រុងអាឡេប៉ូទីក្រុងដាម៉ាស់ដែលជាទីក្រុងពីដើមសុទ្ធតែបានទាំងខ្លួនចាត់ទុកក្នុងគេហៅថាបេតិកភណ្ឌពិភពលោកត្រូវបានខ្ទេចទៅជាប្រអួលតែម្ដងជីវិតរបស់អ្នកស្លាប់រហូតដល់រាប់សែនអ្នកមានអ្នកដែលជន់ភៀសខ្លួនរហូតដល់រាប់លានអ្នកដែលបានធ្លាក់ខ្លួនទៅកាន់រស់នៅក្នុងទីរហោឋាននៅក្នុងប្រទេសនៅជិតខាងដូច្នេះយើងឃើញថាមហាវិនាសកម្មនេះហើយគឺថាដែលកាត់ឡើងដោយសារតែអ្នកនយោបាយដែលគឺថាលោកមិនបានធ្វើការដោះស្រាយគ្នាអ្វីតាមដោយសារសន្តិវិធីបានបណ្ដាលរុញច្រានប្រទេសនេះមានវិបត្តិរហូតដល់សពថ្ងៃនេះទោះបីយើងជាយ៉ាងណាក៏ដោយយើងឃើញថាអ្វីដែលជាគឺថាការគិតគូររបស់អង្គការសហប្រជាជាតិដែលបានបញ្ជួយជំនួយមនុស្សធម៌ក៏ដូចជាបញ្ហាផ្សេងៗទៀតនោះគឺថាពុំបានធ្វើឲ្យប្រទេសនោះគឺថាមានការគឺថារូបរមគ្នាឡើងវិញទេតែផ្ទុយទៅវិញគឺថាដោយសារតែជំនួយទាំងឡាយដូចជាជំនួយផ្នែកខាងសន្តិភាពរបស់មហាអំណាចផ្នែកប្រចាំប្រទេសដូចជារបស់ប្រទេសសហព័ន្ធរុស្ស៊ីក៏ដូចជាប្រទេសមួយចំនួនទៀតនោះអ៊ីរ៉ង់គឺថាបានរឹតតែធ្វើឲ្យប្រទេសនេះកាន់តែមានការបបាក់ខ្លាំងមែនទែនទោះបីជាយ៉ាងណាក៏ដោយយើងឃើញថាក៏មានការផ្ដល់នៅលក្ខខណ្ឌមួយចំនួនពីប្រទេសមួយចំនួនដែលចង់ឲ្យប្រទេសមានការរួបរวมគ្នាឡើងវិញព្រមទាំងឲ្យមានកិច្ចចរចាមួយដើម្បីគឺថាជជែកគ្នាពីបញ្ហាសន្តិភាពប៉ុន្តែគឺឃើញថាសន្តិភាពនោះពុំអាចត្រូវបានគេរកឃើញទេដោយសារតែគឺថាការបាក់បែកនេះវាមានជំរឿនខ្លាំងពេកដោយសារតាក់ទងទៅនឹងនីកាយសាសនាផងដោយសារតែមានការចូលលូកដៃចូលពីបរទេសដែលថាទទួលបាននូវផលប្រយោជន៍រៀងៗខ្លួនផងយើងធ្វើឲ្យប្រទេសសេរីគឺថាកាន់តែធ្ងន់ធ្ងរទៅរហូតដល់ខ្លាយទៅជាភ្នក់ភ្លើងសង្គ្រាមបណ្ដាលឲ្យមានការបាក់បែកអន្តរាយដល់ជីវិតពលរដ្ឋការស្លាប់បាទដូច្នេះប្រិយមិត្តជនលោកឃើញហើយថានេះជាបទពិសោធន៍ជាឧទាហរណ៍ចាក់ស្ដែងមួយដោយសារតែការដែលយើងគឺថាមិនចុះស្រឡងគ្នាផ្នែកនយោបាយការដែលយើងគឺថាមិនចេះរកវិធីដោះស្រាយដូចជាបញ្ហាប្រទេសទាំងឡាយនៅក្នុងពិភពលោកដូចជាសេរីនេះគឺថាបង្កនៅលក្ខណៈធ្ងន់ធ្ងរដែលមិនត្រឹមតែនៅក្នុងប្រទេសមួយតែប៉ុណ្ណោះទេវាអាចនឹងធ្លាយទៅដល់មានបង្កើតនឹងការតានតឹងទៅក្នុងតំបន់ទៀតដែលយើងឃើញថាប្រទេសដែលនៅជិតខាងនោះមានទាំងប្រទេសគឺថាអ៊ីរ៉ាក់អ៊ីរ៉ង់កាតាអារ៉ាប៊ីសាអូឌីតក៏ដូចជាប្រទេសលីបង់ជាដើមកំពុងតែមានការព្រួយបារម្ភអំពីការថាអ្វីដែលជាគឺថាភាពតានតឹងគឺសង្គ្រាមស៊ីវិលក្នុងប្រទេសនេះអាចនឹងចេះរីករាលទៅក្នុងតំបន់ទៀតទោះបីជាយ៉ាងណាក៏ដោយក៏យើងឃើញថាមានការជជែកវែកជែកគ្នាពីបញ្ហានេះប៉ុន្តែគឺថារបបដែលគេថាក្រមមួយទីមដែលប្រឆាំងនៅលោកប្រធាននៃអាបាសាននោះបានច្រានចោលនៅគ្រប់លក្ខខណ្ឌទាំងអស់ដែលគេថារៀបចំឡើងដោយប្រទេសទាំងឡាយដែលចង់ឲ្យមានសន្តិភាពក្នុងតំបន់នេះ
ដូច្នេះយើងឃើញថានេះជាគំរូមួយដែលធ្វើឲ្យគឺថាប្រទេសទាំងឡាយនៅក្នុងពិភពលោកបើជាពិសេសគឺតែអ្នកដែលស្នេហាសន្តិភាពតែលោកគួរតែមើលឃើញថានេះជាគំរូដ៏អាក្រក់មួយចំពោះការដែលគ្រាន់តែយើងគឺថាមានទស្សនៈខុសគ្នាយើងមានការយល់ឃើញខុសគ្នារហូតដល់ឲ្យប្រទេសជាតិរបស់យើងខ្លាយទៅជាមានការបាក់បែកហើយមានសង្គ្រាមរហូតដល់ស្លាប់អស់មនុស្សជារាប់សែនអ្នកព្រមទាំងបណ្ដាលឲ្យប៉ះពាល់ទៅដល់គឺថាជីវភាពរស់នៅរបស់ក្មេងៗយុវជនជាពិសេសដែលខ្លាយទៅជាជនភៀសខ្លួនដែលយើងមានប្រទេសដែលធ្លាប់មានគេថាអធិបតេយ្យភាពប៉ុន្តែយើងបានត្រឡប់ទៅជារត់ទៅជ្រកកោនខ្លាយទៅជាជនភៀសខ្លួនទៅរស់នៅក្នុងប្រទេសដទៃដែលទទួលលើការមាក់ងាយដែលវាធ្វើឲ្យប៉ះពាល់ដល់មោទនភាពរបស់ជាតិព្រមទាំងអ្វីគ្រប់យ៉ាងផងដែរបាទសូមអរគុណបាទចាសសូមអរគុណលោករដ្ឋាចាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីចាពីកម្មវិធីស្ពានតនេតវគ្គទី1ក៏បានឈានចូលមកដល់ទីបញ្ចប់ហើយដែរនៅពេលបន្តិចទៀតនេះចាលោករដ្ឋានិងកញ្ញាឋានាចានឹងចូលខ្លួនទៅបម្រើកម្មវិធីស្ពានតនេតវគ្គទី2ជាបន្តទៀតចាខណៈនេះនាងខ្ញុំលុយលីដាចាសូមអរគុណសូមគោរពលា